joggers. In the morning, with the moon. Nothing scares me anymore. 1, 2, 3, 4. Kiss me hard before you go. Summertime sadness. I just wanted you to know that baby, you're the best.我是许军，在2021年中国国际农机展销会上面呢，看到了一款特别先进的农业机械。咱们呢也可以看得到，这是胡萝卜收获机。它究竟是怎么能够把萝卜从土里边挖出来呢？ Sabah balya basarım, akşam sana basarım bebeğim. I will let you try to say you joggers. In the morning, with the moon. Maybe that's true, 'cause I can't stop thinking about you. Cause they say that I'm a bad kid, all because I'm paid from these stories that I made. Oh, what a day.
คอพอกเลย Come on, vamos, shake your bamba, vamos, danza off-beat, make shots. Hello, and welcome to the Los Pollos Hermanos family. My name is Gustavo, but you can call me Gus. Eat your protein. Now. หัวใจ So like I think it's full, but I don't know. They wrote on the work order that they wanted it completely full. So we're just I think it's fucking full. But you're going to have a farmer 3 times every single day in your life. You go see a doctor maybe once a month, maybe once a year. Dentist the same. Your accountant, your solicitor. But you're going to need that farmer 3 times a day, every single day. Never forget that. We're an important part of the whole. ផ្លាស់ប្ដូរការសេពគប់គឺផ្លាស់ប្ដូរវាសនាអ្នកនៅជាមួយអ្នកមានអ្នកអាចនឹងមាននៅជាមួយថៅកែអ្នកអាចនឹងខ្លាយជាថៅកែនៅជាមួយក្រុមអ្នកលេងល្បែងអ្នកអាចនឹងចេះលេងល្បែងនៅជាមួយក្រុមអ្នកផឹកអ្នកអាចនឹងចេះផឹកមិត្តភ័ក្តិល្បែងបញ្ចុះបញ្ចូលអ្នកឲ្យលេងល្បែងមិត្តភ័ក្តិផឹកអាចបង្រៀនអ្នកឲ្យចេះផឹកដូច្នេះផ្លាស់ប្ដូរការសេពគប់គឺផ្លាស់ប្ដូរវាសនាអ្នកលីកាស៊ីងជាមហាសេដ្ឋីដ៏កំពូលរបស់ហុងកុងពេលគាត់ចូលនិវត្តន៍បានឲ្យប្រាក់ទៅតែកងឡានដែលនៅជាមួយគាត់30ឆ្នាំចំនួន$10 លានហុងកុងហើយគាត់ប្រាប់ទៅតែកងឡាននោះថាអ្នកបើកឡានឲ្យខ្ញុំប្រកបដោយមនសិការអស់រយៈពេល30ឆ្នាំហើយមិនដែលមានបញ្ហាអ្វីកើតឡើងឡើយអ្នកតែងតែខិតខំប្រឹងប្រែងយកចិត្តទុកដាក់លើការងារឥឡូវនេះខ្ញុំអាយុ90ឆ្នាំហើយខ្ញុំក៏ត្រូវចូលនិវត្តន៍ដែរអ្នកយក$10 លាននេះទៅចាយវាយរឹតបន្តឹងបន្តិចដើម្បីចាយឲ្យគ្រប់ក្នុងជីវិតនេះរស់នៅរីករាយនឹងជីវិតមួយនេះចុះគាត់ស្មានតែកងឡានទទួលយកនិងអរគុណគាត់ពីព្រោះប្រាក់ខែតែកងឡានតែ20,000ហុងកុងតែប៉ុណ្ណោះប៉ុន្តែកងឡានបដិសេធដោយនិយាយថាលោកថៅកែខ្ញុំមានឱកាសបានបើកឡានជូនលោកអស់រយៈពេល30ឆ្នាំនេះគឺជាភាពរីករាយរបស់ខ្ញុំហើយខ្ញុំបានរៀនចេះច្រើនរាប់មិនអស់ពីលោកថែមទាំងបានរៀនពីហេតុនិងផលនៃការធ្វើជាមនុស្សអាចបើកឡានជូនលោកថៅកែគឺជាសេរីរុងរឿងរបស់គ្រួសារខ្ញុំពេញមួយចំនួនលុយ$10 លាននេះខ្ញុំមិនទទួលយកទេទ្រព្យសម្បត្តិ1000 លានគឺខ្ញុំមានហើយលោកលីកាស៊ីងបានសួរថាប្រាក់ខែអ្នកតែប៉ុន្មានម៉ឺនសោះហេតុអ្វីអ្នកមានលុយដល់ទៅ1000 លានតែកងឡានឆ្លើយថាលោកថៅកែក្នុងរយៈពេល30ឆ្នាំនេះខ្ញុំតែងតែនៅពីក្រោយលោកប្រជុំលោកនិយាយទូរស័ព្ទលោកនិយាយថាបានភាគហ៊ុនណាឡើងថ្លៃខ្ញុំក៏ទិញតាមលោកបន្តិចបន្តួចលោកថាដីកន្លែងណាឡើងថ្លៃខ្ញុំក៏ទិញតាមលោកដែរដូច្នេះរយៈពេល30ឆ្នាំនេះខ្ញុំមានលុយ1000 លានអ្នកទាំងអស់គ្នាយល់ស្របទេថានៅជាមួយឥន្ទ្រីនឹងចេះហោះហើរដោយឥន្ទ្រីដៃគូមានគុណធម៌និងលើកកម្ពស់ខ្លួនឯងនៅចិត្តគុជអ្នកនឹងមានពណ៌ក្រហមនៅចិត្តទឹកថ្នាំខ្មៅអ្នកនឹងមានពណ៌ខ្មៅសត្វនៅជុំគ្នាជាវងមនុស្សបែងចែកជាក្រុមក្លិនចេញពីផ្កាគឺក្រអូបក្លិនចេញពីបង្គន់
ទោះបីបាញ់ទឹកអប់ក៏មិនបាត់ស្អុយដែរដូច្នេះមនុស្សគឺជាផលិតផលនៃបរិស្ថានជុំវិញនៅទីប្រជុំជនរៀនមិនចេះទៅដល់បណ្ណាល័យគឺចង់អានសៀវភៅទៅដល់ KTV គឺចង់ច្រៀងទៅដល់វត្តគឺចង់សមាធិដូច្នេះចង់ឲ្យខ្លួនឯងផ្លាស់ប្ដូរត្រូវចាំគឺត្រូវខ្សែគប់ឲ្យត្រូវរង្វង់មនុស្ស